ពេលខ្ញុំប្រឡងបាក់ដុំការឆ្នាំ2025ចប់បាន3ថ្ងៃខាងក្រុមការងារឃុំនាំទៅលេងខេត្តសៀមរាបពេលហ្នឹងបានទៅស្គាល់ទឹកដីអង្គរគេដែរពុកម៉ែបងប្អូនហើយនៅក្នុងខេត្តពោធិ៍សាត់នៅពេលដែលសិស្សថ្នាក់ទី12ទើបតែប្រឡងបាក់ដុំចប់តាមស្រុកនីមួយៗហ្នឹងគឺតែងតែមានក្រុមការងារឃុំនាំសិស្សថ្នាក់ទី12ទាំងអស់នៅក្នុងខេត្តពោធិ៍សាត់ហ្នឹងទៅលេងខេត្តសៀមរាបនឹងឯងពុកម៉ែបងប្អូនគ្រាន់តែថាទៅថ្ងៃខុសគ្នាដោយខ្ញុំនៅស្រុកកកឃុំឡុងថ្នោតចឹងទៅលេងសៀមរាបថ្ងៃទី4កញ្ញាឆ្នាំ2025នឹងឯងហើយទៅហ្នឹងគឺទៅជាមួយនឹងឃុំវាស្រុកកដៀងពុកម៉ែបងប្អូនគឺទៅពីស្រុកពីឃុំចំណាយស្រុកផ្សេងៗដូចជាស្រុកវាលវែងស្រុកបាកានស្រុកតឡូសែនជ័យស្រុកកដៀងអីហ្នឹងគឺទៅថ្ងៃផ្សេងគ្នាពុកម៉ែបងប្អូននិយាយរួមទៅគឺទៅថ្ងៃខុសៗគ្នានឹងឯងប៉ុន្តែសិស្សនៅក្នុងខេត្តពោធិ៍សាត់ថ្នាក់ទី12ទាំងអស់ហ្នឹងគឺបានទៅលេងខេត្តសៀមរាបទាំងអស់នឹងឯងពុកម៉ែបងប្អូនហើយពេលទៅលេងសៀមរាបហ្នឹងគឺអត់មានអស់ថវិកាទេដោយសារតែខាងក្រុមការងារឃុំគាត់ទៅជាអ្នកចេញថ្លៃឡានក្រុងចេញថ្លៃហូបចុកចេញថ្លៃផ្ទះសំណាក់អីផ្សេងនិយាយរួមទៅគឺយើងទៅតែខ្លួនទេមានថវិកាតិចតួចជាប់ក្នុងខ្លួនទុកទិញវត្ថុអនុស្សាវរីយ៍ទិញរបស់ហូបផ្សេងណាពុកម៉ែបងប្អូនហើយខ្ញុំពេលទៅហ្នឹងគឺពុកម៉ែគាត់ឲ្យថវិកា100000ទៅពីអ្នកបងប្អូនថវិកាហ្នឹងគឺនៅសល់ពីប្រឡងបាក់ឌុបនឹងឯងពុកម៉ែបងប្អូនដោយសារតែពេលប្រឡងបាក់ឌុបគឺមានពុកម៉ែផ្ដល់ថវិកាមានពូមីងគាត់ជួយឧបត្ថម្ភថវិកាម្នាក់100000សរុបទៅគឺបាន250ទាំងខាងឃុំឲ្យដែរពុកម៉ែបងប្អូនពេលប្រឡងបាក់ឌុបហ្នឹងគឺខាងឃុំគាត់ឲ្យម្នាក់100000ទុកទៅប្រឡងនឹងឯងហើយចឹងទៅគឺនៅសល់100000ហ្នឹងគឺម៉ែគាត់ឲ្យទៅចាយពីអ្នកបងប្អូននឹងឯងហើយពេលទៅលេងសៀមរាបហ្នឹងគឺទៅ2ថ្ងៃប៉ុន្តែខ្ញុំអត់បានចាយអីទេពុកម៉ែបងប្អូនទៅលេងសៀមរាបគឺខាងឃុំក៏គាត់ជាអ្នកចេញថ្លៃឡានចេញថ្លៃផ្ទះសំណាក់ចេញថ្លៃហូបដូចជា buffet នឹងឯងបាយទឹកអីគឺគាត់ជាអ្នកចេញទាំងអស់បើថាយើងចង់ទិញអីហូបផ្សេងគឺយើងចាញ់ខ្លួនឯងពុកម៉ែបងប្អូនប៉ុន្តែពេលហ្នឹងគឺខ្ញុំសុំក្រុមការងារឲ្យបងប្អូនប្រុសពៅទៅដែរបងប្អូនប្រុសពៅហ្នឹងគឺទៅរៀនថ្នាក់ទី3ទេប៉ុន្តែគ្នាចង់ទៅលេងខេត្តសៀមរាបដែរអញ្ចឹងទៅក៏ឲ្យពុកជួយសុំទៅឲ្យក្រុមការងារក៏គាត់ថាអីដែរគាត់ថាកុំឲ្យតែខាកូនក្មេងហ្នឹងយំណាប៉ុន្តែគាត់គិតថាកូនក្មេងហ្នឹងគឺអាយុតិចប៉ុន្តែបងប្អូនខ្ញុំគឺអាយុ9ឆ្នាំហើយចឹងទៅក៏ខ្ញុំឲ្យពុកខ្ញុំជួយសុំក្រុមការងារឃុំទៅហើយចឹងទៅគាត់ថាបញ្ហាអីទេចឹងខ្ញុំក៏យកទៅហើយពេលទៅសៀមរាបភាគច្រើនគឺទិញតែរបស់ឲ្យប្អូនហូបតែទិញកាឡានទិញទឹកទិញភេសជ្ជៈអីឲ្យប្អូនហូបប៉ុន្តែបើខ្លួនឯងវិញគឺអត់ឃ្លានទេពុកម៉ែបងប្អូនមានថវិកាក្នុងដៃហើយគឺអត់ឃ្លានទេមានថវិការៀងច្រើនដែរបើពេលទៅប្រឡងបាក់ឌុបវិញគឺខ្ញុំអត់បានកាន់ថវិកាទេគឺពុកជាអ្នកទុកទេថវិកា250ហ្នឹងគ្រាន់តែថ្លៃផ្ទះសំណាក់ថ្លៃហូបចុកផ្សេងពេលទៅប្រឡងបាក់ឌុបនឹងឯងពុកម៉ែបងប្អូនគឺសុទ្ធតែពូមីងបង្កើតជាអ្នកជួយឧបត្ថម្ភម្នាក់100000ម្នាក់50000ហើយមានពូមីងសាច់ឆ្ងាយមានយាយមានអីដែរគាត់ជួយឧបត្ថម្ភពេលទៅប្រឡងបាក់ឌុបណាពុកម៉ែបងប្អូនគឺជាកម្លាំងចិត្តគឺអរគុណទឹកចិត្តគាត់ខ្លាំងមែនតើនៅពេលប្រឡងបាក់ឌុបខ្ញុំគិតថាបើសិនជាអត់ជាប់គឺភ័យខ្លាចមែនតើព្រោះមានពូមីងមានពុកម៉ែអីចាំជួយផ្ដល់កម្លាំងចិត្តផ្ដល់ជាថវិកាឧបត្ថម្ភនៅពេលទៅប្រឡងហើយដល់ពេលទៅលេងសៀមរាបវិញគឺនៅសល់ថវិកា100000អញ្ចឹងទៅពុកម៉ែក៏នាំឲ្យទៅលេងសៀមរាបនឹងឯងហើយទៅពីអ្នកបងប្អូនហើយបងប្រុសហ្នឹងគឺអាយុទៅតែ9ឆ្នាំបានបងប្រុសទៅហ្នឹងគឺជួយថតនឹងឯងពុកម៉ែបងប្អូនហើយពេលទៅដើរលេងហ្នឹងគឺមកវិញគឺទិញកាឡានឲ្យពុកម៉ែផ្ញើអ្នកផ្ទះហើយនៅសល់ថវិកាមកវិញ70000ទៀតពុកម៉ែបងប្អូនយកទៅ100000គឺនៅសល់មកវិញ70000ហើយនឹកឃើញពេលហ្នឹងដែរទើបតែប្រឡងបាក់ឌុបចប់អញ្ចឹងទៅបានទៅលេងសៀមរាបបានទៅស្គាល់ទឹកដីអង្គរគេដែរណាពុកម៉ែបងប្អូនហើយនៅខេត្តពោធិ៍សាត់គឺរាល់ឆ្នាំនឹងឯងឲ្យតែសិស្សថ្នាក់ទី12ប្រឡងជាប់អញ្ចឹងទៅគឺខាងក្រុមការងារឃុំនាំសិស្សថ្នាក់ទី12ទៅប្រឡងទៅលេងសៀមរាបនឹងឯងហើយពេលប្រឡងជាប់ក៏មានថវិកាជូនដែរពុកម៉ែបង